Suicide. បងទិញឲ្យថ្មីផងយកមរៀនសាក់រៀនអីចាចាបាទវត្តចកនេះបាននេះគ្រូបងនិយាយសាប់វាបានមើលតិចឲ្យយូរចឹងទៅបងខ្ញុំវិញបាយទៅសាច់វាបាយបាយខ្ញុំគប់រៀនណាខ្ញុំបោះចោលទៅបងនិយាយប៉ុណ្ណឹងនិយាយបានយកសាប់បោកខោចឲ្យលឿនមានអីទៀតឡើយតិចឲ្យតិចឲ្យធ្វើរីកានទៅរីកានតិចទៀតឲ្យមើលទូថាបងនឹងខំទិញឲ្យហ្អងបាទគឺជាឡាយយើងតោះមករៀនតែមករៀនអត់ទីមករៀនមកលេអទូសាមកបកមកជេមកទូសាមកទូសាមកឡាយមកជេរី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 មកជ